ជាមាតសូមអនុញ្ញាតគោរពជម្រាបសួរលោកលោកស្រីនៃកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់ថ្ងៃនេះខ្ញុំបាទសូមនាំអារម្មណ៍ប្រិមិត្តទាំងអស់មកតាមដានស្ដាប់នៅព័ត៌មានថ្មីមួយដែលពាក់ព័ន្ធទៅនឹងសម្ដេចតេជោហ៊ុនសែនបាទមានប្រសាសន៍ថាទៅបានទៅជួបនឹងចៅស្រីទី 21បាទនៅមុននេះបន្តិចឪពុកម្ដាយគេបានដាក់ឈ្មោះថាម៉ាលីយ៉ាឆ្លាតក្រាន់បើម្ដាយឈ្មោះម៉ាលីឯកូនឈ្មោះម៉ាលីយ៉ាមិនពិបាកសរសេរនោះឡើយប្រិយមិត្តបាទអញ្ចឹងដើម្បីជ្រាបនៅព័ត៌មាននៃការដឹកច្បាប់ក៏សូមប្រិយមិត្តទាំងអស់តាមដានស្ដាប់ជាមួយនឹងខ្ញុំបាទដូចតទៅប្រិយមិត្តជាទីមេត្រីនៅមុននេះបន្តិចថ្ងៃទី 6ខែរបស់សម្ដេចតេជោហ៊ុនសែនបានបញ្ជាក់បន្ថែមទៀតថាទៅបានជួបនឹងចៅស្រីទី 21មុននេះបន្តិចឪពុកម្ដាយគេដាក់ឈ្មោះថាម៉ាលីយ៉ាឆ្លាតក្រាន់បើម្ដាយឈ្មោះម៉ាលីឯកូនឈ្មោះម៉ាលីយ៉ាមិនពិបាកសរសេរនោះឡើយបាទក្នុងចំណោមចៅទាំង 21នាក់បាទមានចៅប្រុសទាំងអស់ 12នាក់ បាទនឹងចៅស្រី 9នាក់បាទគ្រប់គ្រាន់ដើម្បីបង្កើតក្រុមបាល់ទាត់បុរសមួយក្រុមបាទបាល់ទះបុរសមួយក្រុមបាល់បោះបុរសមួយក្រុមបាទនឹងបង្កើតក្រុមបាល់ទះនារីមួយក្រុមបាទចង់បានដូចនេះបាទចៅប្រុសទាំងអស់បាទត្រូវចេះលេងបីប្រភេទកីឡាគឺបាល់ទាត់បាល់ទះនិងបាល់បោះបាទនេះគ្រាន់តែជាបាទ បាទរបស់ជីតាតែប៉ុណ្ណោះបាទមិនដឹងថាចៅទាំងអស់នឹងធ្វើតាមឬយ៉ាងណានោះទេបាទនេះគឺជាព័ត៌មានមួយដែលជម្រាបជូនឲ្យប្រិយមិត្តបានជ្រាបបាទពាក់ព័ន្ធទៅនឹងបាទសម្ដេចតេជោហ៊ុនសែនបាទលោកបានអញ្ជើញទៅជួបនឹងចៅស្រីទី 21បាទនៅមុននេះបន្តិចបាទខ្ញុំបាទសូមជួបអបអរសាទរបាទជាមួយសម្ដេចផងដែរដែលបាទ បានទទួលនៅចៅស្រីម្នាក់ទៀតបាទហើយសូមគោរពជូនពរឲ្យចៅរបស់សម្ដេចបាទមានសុខភាពមាំមួនបាទឆាប់ធំឡើងបាទដើម្បីបានរៀនសូត្របានខ្ពង់ខ្ពស់បាទហើយក៏សូមគោរពជូនពរដល់សម្ដេចផងដែរឲ្យជួបប្រទេសនឹងសុខចម្រើនបាទទាំងក្រុមគ្រួសារតែម្ដងបាទជួបប្រទេសសុខចម្រើនដើម្បីដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់សុខសន្តិភាពបន្តទៀតបាទបាទខ្ញុំក៏សូមអរគុណផងដែរដល់ប្រិយមិត្តទាំងអស់ដែលខំតាមដានស្ដាប់និងទេសនានៅព័ត៌
ជាប់ក្នុងការធ្វើដំណើរទីជិតឆ្ងាយបាត់កុំភ្លេចគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នានិងឆ្លើយថាទេចំពោះគ្រឿងញៀនបាត់ហើយខ្ញុំបាទក៏សូមខន្តីពីទូផងដែរនៅរដ្ឋកម្ពុជាក៏របស់ខ្ញុំបាទដែលកើតមានដោយអចេតនាកន្លែងណាក៏សូមប្រិយមិត្តទាំងអស់មេត្តាខន្តីបាទនឹងជួយរួមជាមតិច្បាប់របស់ខ្ញុំបាទទទួលយកដោយក្តីរីករាយបំផុតបាទកុំភ្លេចជួយចុចSubscribe និងសញ្ញារូបដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពីខ្ញុំបា